សូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាណមោតសពិគវតអរហតសម្មាសម្ពុទ្ធស្សៈណមោតសពិគវតអរហតសម្មាសម្ពុទ្ធស្សៈណមោតសពិគវតអរហតសម្មាសម្ពុទ្ធស្សៈនមថោរតនតយៈសវនទិមតូលព្រះបង្គំខ្ញុំបកណ្ណំចាស់ទាំង6ព្រះអង្គសូមលើកកំបងហត្ថានមស្ការគោរពរំលឹកនឹកសរសើរគុណចំពោះព្រះភគវន្តអរហន្តសម្មាសម្ពុទ្ធអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដល់ជីវិតសម្មាសការក្រថ្វាយបង្គំចំពោះបកណាគុណចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសសម្មាសការក្រថ្វាយបង្គំចំពោះព្រះអង្គព្រះគ្រូចារតិការគ្រប់ព្រះអង្គមានប្រវត្តិមានគង់ប្រថាប់នាវលាកាត់គ្រានេះសម្មាសការក្រថ្វាយបង្គំចំពោះលោកអូនម្ចាស់ដែលមានប្រវត្តិមានគង់លើក្រែធម្មវាសនៈក្នុងការរួមសម្ដែងព្រះសទ្ធមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសាប្រុសប្រុសស្រីចាប់ដើមទានប្រធានអ្នកប្រាំបុណ្យតលដែលឡែកនីវេលាកាសព្រឹកថ្ងៃនេះគឺស្ថិតក្នុងសង្គមក្រុមគ្រួសារបុតិដាប្រុសស្រីនិកាយឋានរបស់ឧបាសកពេញច័ន្ទនិងឧបាសិកាប៉ោងណាតស្ថិតនៅភូមិអំពាំងណាឃុំក្បឿងរាយស្រុកកជ្រៀចខេត្តព្រៃវែងដោយថ្ងៃនេះគឺម្ចាស់ប្រើមទានប្រធានអ្នកប្រើមប៉ុនបានប្ររពនិងប្រព្រឹត្តធ្វើនៅកិច្ចកម្មវិធីប៉ុនមួយដែលយើងឲ្យឈ្មោះហៅថាពិធីប៉ុនបច្ច័យ4ចម្រើនបុជននិងកតញ្ញូជូនចំពោះឧបាសកពេញច័ន្ទនិងឧបាសិកាប៉ោងណាតជាប្រធានកម្មវិធីប្រព្រឹត្តទៅនៅថ្ងៃច័ន្ទ12កើតខែខែចែកឆ្នាំមេសកលសកលសករាជកម្មវិធីបុណ្យប្រព្រឹត្តទៅនៅថ្ងៃច័ន្ទ12កើតខែខែចែកឆ្នាំមេសកលសកលសករាជ2000អត្តសករាជ2559តម្រូវត្រូវនៅថ្ងៃទី18ខែមេសាឆ្នាំ2016ណាដោយចាប់ប្រើទានប្រធានអ្នកប្រាំបុណ្យមានដូចរីនាមនៅក្នុងប្រក្រមនេះស្រាប់មានឧបាសិកាច័ន្ទសុខននិងលោកសឿនរ៉េតព្រមទាំងបុត្រអ្នកស្រីបិទ្ធសីណាព្រមណាព្រមទាំងបុត្រឧបាសិកាច័ន្ទសុខឿននិងលោកពៅអានព្រមទាំងបុត្រលោកច័ន្ទតារាបាទលោកច័ន្ទខុននិងលោកញៀនអ្នកស្រីច័ន្ទខុននិងលោកញៀនថាងព្រមទាំងបុត្រលោកច័ន្ទតារានិងអ្នកស្រីជួមសមេតព្រមទាំងបុត្រលោកច័ន្ទសរិមនិងអ្នកស្រីចន់ឡាយព្រមទាំងបុត្រអ្នកស្រីច័ន្ទសុខានិងលោកឡយមនព្រមទាំងបុត្រលោកច័ន្ទឆៃយ៉ានិងអ្នកស្រីផាន់ស្រីមុំព្រមទាំងបុត្រនឹងឯកម្មវិធីបុណ្យប្រព្រឹត្តទៅនាវេលាកាសព្រឹកនេះគឺសម្ដែងធម្មវិស័យទេសនាក្រែ2ដោយព្រះផលលក្ខរោផុនផក្តីណាភក្តីញោមតសីអសផក្តីនិងព្រះអគ្គធម្មោហិភិរមក៏តាពិតភិរមហ្នឹងបងនឹងអ្នកតសេខកទាំងអស់ហ្នឹងហើយយើងដាក់ដោយព្រះហ្នឹងក៏ដាក់ព្រះភិក្ខុបងណាថែមភិក្ខុពីមុខទៀតណាឬក៏ព្រះគ្រូម្ចាស់អីចឹងទៅណាតាព្រះតទេហ្នឹងតាមស្រួលគេមានពាក្យរិះគន់ថែមទៀតហ្នឹងណាលោកនៅបឋជននៅយើងណាហ្នឹងហើយមិនអីទេតោះក៏អីទេដាក់ព្រះដែរប៉ុន្តែថែមភិក្ខុពីមុខទៀតមកណាព្រះភិក្ខុឬក៏ណាប្រគុណម្ចាស់លោកម្ចាស់ប្រគ្រូម្ចាស់អីចឹងទៅបានហ្នឹងហើយឥឡូវយើងស្ដាប់ព្រះធម៌ទេសនាថ្ងៃនេះដូចថ្ងៃសប់មួយដងដែលយើងជួបគ្នាហ្នឹងហើយមិនតែជួបទេយើងជួបច្រើនសាដែរហើយហើយតាមកមិញនេះគាត់ថាដូចគុណទេសបនកណាងឯមុនអត់តាន់ឃើញចាក់តឹមទេសមិនតាន់បានកន្លះខែផងបានតែចាក់តែមកកាត់ចាក់ធឆ្នាំ2013ឥឡូវយើង2016នៅបនគេ2014 2015នោះមកដល់យើង2016នេះវាអត់មានពេលកាត់ញោមដើររហូតអញ្ចឹងមកមកចាក់ដល់យើង2016ទេសដល់2018នេះបានដល់2016ហ្នឹងហើយឥឡូវញាតិញោមមានចងល់ឆ្ងល់អីគឺពលបនវាច្រើនញោមមួយឆ្នាំមួយឆ្នាំដឹងប្រមាណ100ប្រមាណ1000ក្រែហើយអញ្ចឹងមកកាត់បាល់បនយើងនេះវាយូរបនគេមុនវាតមកទៀតតាហ្នឹងហើយហើយឆ្ងល់អីចង់ស៊ូអីអាចស៊ូបានបើឱកាសឲ្យស៊ូហើយបើអត់ឆ្ងល់ទេទេហ่า
អត់អត់មានឆ្ងល់ទេអត់ឆ្ងល់ទេទេហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីសัพពរិស័កបញ្ញត្តិបញ្ញត្តិរបស់សัพបរោះណាសัพបរោះតែងកំណត់ឲ្យខ្លួនឯងយ៉ាងម៉េចណាមានអីខ្លះណាជនជាសัพបរោះតែងកំណត់ឲ្យខ្លួនឯងនៅលក្ខណ៍3ណាឬក៏យើងនិយាយបានថាបញ្ញត្តិរបស់សัพបរោះមាន3ទី1ទានអ្នកសัพបរោះតែងលះរបស់ដែលខ្លួនមានឲ្យជាផលប្រយោជន៍ដល់ជនដទៃណាទី2បព្វជាសัพបរោះតែងកាន់ភេទណាជាបព្វជាដើម្បីចិញ្ចាការណាទី1ទី3បងណាទីចង់តក់មាត់អស់ណាឆាន់បាយគេមកមិញគេដាក់បាយសាច់ជ្រូកគួរមិនដែរឆាន់សាច់ជ្រូកអូហើយដល់អត់ហើយចេះឆាន់ទៅឆាន់តែបាយទៅទេទេមិញហ្នឹងប៉ិនតែមិនឃើញសាច់ជ្រូកទៅវាចេះតែនេះអូមិនចាំទេញោមណាអូមិនចាំទេខ្មែរសុខបើគាត់ថាសាច់ហ្នឹងអាត្មាវាមិនសូវចូលចិត្តតែបន្លែនៅគាត់អីលោកកូនសាសលោកស្រស់តែបន្លែឲ្យជាមួយទឹកកៅអញ្ចឹងទៅជាលក់ជាមួយអំបិលម្រេចឬក៏ទឹកស៊ីអ៊ូវទឹកអីអញ្ចឹងទៅចេះទៅអូណាបើសាច់ហ្នឹងអាត្មាមិនសូវទេតិចតួចបំផុតណាមិនមែនថាមិនឆាន់ទេឆាន់នៅពេលដែលញាតិញោមប្រគេនទៅកុំឲ្យញាតិញោមអសទ្ធាអញ្ចឹងភ្លុកញាតិញោមមួយម៉ាត់ណាភ្លុកទឹកភ្លុកអីអញ្ចឹងតិចតួចទៅប៉ិនគ្រាន់ថាឲ្យណាឆាន់ជាអលច្ជីជាប្រចាំនោះក៏ទេណាឥឡូវបញ្ជាក់ញាតិញោមពុទ្ធបរិស័ទទី1ទៀតអ្នកសัพបរោះតែលះអ្វីដែលខ្លួនមានឲ្យជាប្រយោជន៍ដល់អ្នកដទៃទី2សัพបរោះតែចេញបព្វជិដើម្បីចេញចាកកាមណាទី3សัพបរោះណាមេត្តាបេតុប្បដ្ឋានណាតែងទំនុកបំរុងប្រតិបត្តិមេត្តាបិតាដល់កន្លងធរធរទាំងឡាយ3យ៉ាងនេះអាត្មាមិនតន់បញ្ជាក់ទេណាទុកប្រគេនលោកអូនចាស់បកស្រាយតាមព្រះអធិស្រ័យហើយបើពេញចិត្តលើកឡើងត្រង់ចំណុចឯណានីមួយក្រៅពីនេះតទៅទៀតក៏តាមព្រះអធិស្រ័យសូមលោកអូនលើកនៅពធចំណុចឯណានីមួយក៏បានទុក3នេះខ្ញុំកណាទេក៏បានតោះខំទេហើយបើពេញចិត្តចូលរួមចំណែកទេគោលធម៌នេះទាំងអស់គ្នាណាឲ្យញាតិញោមប្រុសស្រីទាំងអស់កើតសេចក្តីជ្រះថ្លាផងពុបុនគាត់ថ្ងៃនេះចម្រើនបញ្ជនកតញ្ញូទៀតណាវាត្រូវអាទី3នោះផងណាហើយលះទ្របធ្វើបុនឲ្យទៀនក៏វាត្រូវជាមួយទៀននោះទៀតណាវាខុសត្រង់បព្វជិយប៉ិនបព្វជិយផ្នែកខាងបព្វចិត្តណាចូលសាងភ្លុកបុជាបព្វចិត្តផ្សេងញាតិញោមសំដៅដល់ត្រៃសិក្ខារបស់ញាតិញោមណាសិល5សិល8សិល10នេះណាយកប្រតនត្រៃជាទីពឹងទីរលឹកជាសារណៈដល់ប្រសើរនេះណានឹងសម្រាប់ញាតិញោមបងនឹងហើយហើយសូមលោកបងចាស់ចូលរួមចំណាយបកស្រាយឲ្យញាតិញោមប្រុសស្រីទាំងអស់កើតសេចក្តីជ្រះថ្លាកណ្ដាលគុណចាស់គ្រប់ព្រះអង្គបានសេចក្តីជ្រះថ្លាគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាសូមអរតនីនិមន្តសូមអនុមោទនីនិមន្តហោអរតនតេយសច្ចខ្ញុំអង្គចាស់សូមរកំបានចាំឯចិត្តលីគឺរំនាំសក្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺមានព្រះពុទ្ធរតនៈព្រះធម្មរតនៈហើយព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងស្ងប់ស្ងែងទៅយ៉ាងក្រៃលែងខ្ញុំបកណាសូមអ្នកបានសក្ការក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូអលៈភៈរោហំភៈដីតែព្រះអង្គមានប្រោកក្រដីគង់លើក្រេធម្មាសនាខាងឆ្វេងរបស់ខ្ញុំប្រកាសណាដើម្បីអង្គខ្ញុំប្រកាសណាបានឱកាសប្រកាសសម្ដែងនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធរួមជាមួយនឹងលោកម្ចាស់គ្រូដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងស្ងប់ស្ងែងដែលយ៉ាងក្រៃលែងសូមអ្នកមសក្ការក្រាបថ្វាយបង្គំចំពោះលោកចាស់តាកណ្ដាលលោកចាស់គ្រប់គ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់ព្រះសន្តាប់ព្រះធម៌ទេសនាក្នុងបញ្ញាកម្មរបស់ម្ចាស់ដើមទៀនប្រធានតាមបនគណៈទេនេះដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងស្ងប់ស្ងែងដែលយ៉ាងក្រៃលែងជាពិសេសមួយលើសូមអ្នកមសក្ការក្រាបថ្វាយបង្គំចំពោះបកណាងគុណចាស់គ្រប់គ្រប់ព្រះអង្គដែលកំពុងតែតាមដានព្រះសន្តាប់
ព្រះធម៌ទេសនាទៅតាមរយៈព្រះវចនៈនានាក្នុងព្រះជាណាចក្រកម្ពុជារាជធានីខេត្តដែលសម្ដែងដល់ខ្ញុំបកណាទាំងពីរព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាស្មាភិមសូមធ្វើការចម្រើនពរចំពោះអិសរាតបតីសម័យដើមទៀនប្រធានឯកឧត្តមបុណ្យលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកមាននៅប្រសាទសទ្ធាជ្រះថ្លាដ៏មុតមាំនៅក្នុងព្រះពុទ្ធសាសនាចំណាយពេលវេលាដ៏មានតម្លៃយកចិត្តទុកដាក់ក្នុងការស្ដាប់នៅព្រះធម៌ទេសនាក្នុងគណៈទីនេះអាត្មាព្រះនាមអគូធម្មៈហុងហេរីឬរីខ្ញុំវៃមិញមិញខកខុសទេណាឈ្មោះអាត្មានេះឈ្មោះអគូធម្មៈហុងភេរីគង់នៅវត្តជាំពូវ័នឮទេខ្ញុំអគូធម្មៈណាអគ្គធម្មោហុងភេរីហ្នឹងហីភេរុងហ្នឹងឯងខ្ញុំគង់នៅវត្តជាំពូវ័នបងឯងខ្ញុំស្ដាប់សំឡេងតាមបទជុំហើយនឹងឃើញតើអាត្មាជឿថាខកគ្នាឆ្ងាយណាស់ខ្ញុំព្រោះខ្ញុំស្ដាប់តាមមតិសំលេងអាត្មាដូចចាស់ណោះសំលេងចាស់ណោះឯដល់ឃើញពុភៈទៅ17ឆ្នាំថ្មីទេមែនណាហ្នឹងហើយស្ដាប់ព្រះអង្គគ្រូពីខាងដើមបិញមិញណាខ្ញុំលោកថាអត់សូវហ៊ានឆាន់សាច់ទេលោកឆាន់បលែអញ្ចឹងណាញោមហើយបើញោមញោមប្រគេនសាច់ហ្នឹងអាត្មាចេះឆាន់ញោមបន្តិចកុំឲ្យញោមអន់ចិត្តអ៊ីឆាន់ញោមមិនម៉េចទៅថ្ងៃមុនកណាគង់នៅឯកត់ហ្នឹងពីរអ្នកប្តីប្រពន្ធគេទេទៅរើងដំងចាប់ពីវត្តជុំព្រះអង្គនៅកត់អត់ព្រះអាត្មានៅកត់នេះដែរព្រះអង្គនៅកត់កណ្ដាលចង់ជួបព្រះអង្គបន្តិចព្រោះគាត់ឮសូវអាត្មាទេរឿងសង្គមបច្ចុប្បន្នដូចចំរឿងគាត់ច្រើនណាស់ពីរអ្នកប្តីប្រពន្ធហ្នឹងគេធ្វើចង្ហាន់ទៅប្រគេនអាត្មាដល់លមានអីញោមទៅដល់វត្តអញ្ចឹងទៅប្រគេនចង្ហាន់ហើយគេប្រគេនបច្ច័យ20000ហើយព្រះសង្ឃកាលណាគេប្រគេនអញ្ចឹងយើងមិនទោសបោះគេញោមហើយពោគេអេចេតាំងបតិតាំងតំមហង្ខំបមេវសម្ិច្ឆន្ទោបងប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចយ៉ាងនោះចាស់យោម៉ាប្រពន្ធគេហ្នឹងគេកាច់ប្តីគេឯងសុំលោកទៅឯងម៉ាចេះឆ្ងល់មកឲ្យបាយអញមកស្រាក់លុយ20000ណាសុំស្អីឯងហ្នឹងគេកាច់ប្រពន្ធគេហ្នឹងគេកាច់ប្តីគេឯងសុំលោកទៅឯងយើងមកពីផ្ទះថាមកសុំលោកអីតាឯងសុំលោកទៅឯងប្តីគេអត់ហ៊ានណាញោមញាតញោមអើយស្ងាត់ស្ងាត់ណែប្តីគេអត់ហ៊ានគេកេះប្រពន្ធគេឯងសុំលោកទៅឯងអាត្មាជាកើតក្នុងចិត្តទេដឹងសុំស្អីទេដល់មានអីញោមប្រពន្ធគេនោះមុខជាឌៀងបងស្រីហ្នឹងយោម៉ែប្រយ័ត្ននឹងទៅញោមព្រះអង្គកណាកា5ឆ្នាំអត់ទាន់មានកូនទេព្រះអង្គជួយកូនកណាមួយម៉ោងព្រះអង្គជួយឲ្យកូនកណាមួយម៉ោងអាត្មាថាអាត្មាជួយអត់បានទេជួយមិនបានដល់បងបរាជិកចោលគេឲ្យលោកជួយដល់គ្នាបួសតាំងអាយុ12ឆ្នាំឥឡូវអាយុ29ឆ្នាំមកមិនដែលអីទេប្តីខ្លួនឯងកា5ឆ្នាំប្តីខ្លួនឯងជួយនោះជួយអត់បានតែមកឲ្យអាត្មាជួយអាត្មាជួយមិនបានយំញាតញោមហើយគាត់ជនជាតិកម្ពុជាក្រោមហ្នឹងញោមនិយាយរៀងអត់សូវច្បាស់និយាយមកហ្នឹងអាត្មាព្រឺអង្គខ្នងខ្យាក់ខ្យាក់នេះបច្ចៈប្រាំយមញាតពុតបរិស័ទទាំងឡាយប៉ុណ្ណឹងទេណាយមណាកុំទៅឲ្យលោកជួយរបស់ហ្នឹងលោកជួយទោះអត់បានទេណាយម
ម៉ែញាតិញោមប្រគេនមើលដែរហ្នឹងណាបើទុះបានអើទុះតែបើទុះអត់បានអត់ជួយទុះទេហ្នឹងណាឥឡូវសំដែងធัวប្រាប់ញាតិញោមពុនបរិស័ទហើយពេលវេលាហ្នឹងក៏មិនបានវែងឆ្ងាយដែរថ្មទេតា20នាទីទេទុកប្រគេនព្រះអង្គគ្រូឲ្យទេ40នាទីទៅចោះហ្នឹងហើយហើយខ្ញុំកណ្ដាសំដែងធម៌ដែលព្រះអង្គគ្រូលើកឡើងអំពីសពុរិស័កបញ្ញត្តិបញ្ញត្តិរបស់សពរោះដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គប្រកាសសំដែងថាមាន3យ៉ាងទី1ទានអ្នកទី2បព្វជានិងទី3កតញ្ញូឥឡូវញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាញាតិញោមចាំស្ដាប់យល់ណាទី1ទានអ្នកទានអ្នកនេះបើសិនបើញាតិញោមពុទ្ធបរិស័ទអ្នកស្ដាប់ពធទេសនានៅទីនេះមញាតិញោមពុទ្ធបរិស័ទមិនបានគិតដល់ហើយមិនបានសិក្សារៀនសូត្រជ្រៅពាក្យថាទានអ្នកនេះគ្រាន់តែការលះការឲ្យរបស់អីក៏ដោយឲ្យតែយើងមានហើយយើងឲ្យទៅគេអាហ្នឹងយើងឲ្យឈ្មោះថាការឲ្យទានប៉ុន្តែបើយើងសិក្សាឲ្យស៊ីជម្រៅព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់បានត្រាស់ប្រកាសសម្ដែងថាទានហ្នឹងគឺមាន2ញាតិញោមទី1ឲ្យឈ្មោះថាទានអ្នកចាគៈលះបង់ហើយគឺចង់បានមកវិញទី2ព្រះអង្គសម្ដែងថាទានអ្នកបរិចាគៈលះបង់ហើយគឺមិនស្ដាយស្រណោះមិនចង់បានមកវិញទេឥឡូវញាតិញោមពុទ្ធបរិស័ទញោមចាំស្ដាប់មកញោមពាក្យថាទានហ្នឹងទី1ព្រះអង្គសម្ដែងថាទានអ្នកចាគៈលះបង់ហើយគឺចង់បានមកវិញមនុស្សបឋិជនយើងណាញោមដែលមិនបានសម្រេចដល់មគ្គ4ផល4គឺភាកច្រើនធ្វើនៅទានអ្នកចាគៈហ្នឹងលះបង់ហើយគេចង់បានមកវិញអឺទីហោតញោមចូលបច្ច័យកសាងវត្តចូល100,000ចង់បានឈ្មោះយើងចូល200,000ចង់បានឈ្មោះមិនអញ្ចឹងញាតិញោមញាតិញោមអតិថិញោមចូលបច្ច័យកសាងវត្ត1,000,000អតិហោថាព្រះគ្រូចៅអធិការនឹងមិនបានសរសេរឈ្មោះមិនបានឆ្លាក់ឈ្មោះរបស់ញោមហើយមិនបានដាក់ទឹកប្រាក់នៅលើនឹងទេញោមមួយចំនួនបែរជារិះគន់លោកយេលោកយកបច្ច័យឯងមក1,000,000ដែលយកមកកសាងចោះកសាងកន្លែងណាឯងដើររងមកព្រឹកឯងដូចរងមិនឃើញសោះអញ្ចឹងណោះឯងថប់លោកនឹងយកលុយឯងចាយមិនដឹងណោះណែញោមនៅបឋិជនយើងឯងញោមទានអ្នកចាគៈនឹងលះបង់ហើយគឺចង់បានមកវិញហើយដូចញាតិញោមពុទ្ធបរិស័ទមួយចំនួនញោមនៅតាមជនបទអញ្ចឹងឧទាហរណ៍តើមានបាយទឹកដុំចំណីត្រីសាច់អីអញ្ចឹងទៅណាញោមយើងស្លោសម្លោនឹងវារៀងច្រើនអញ្ចឹងទៅដួសដាក់មួយចានមួយចាននឹងបកបកូនអាអូនណាអូនឯងយកទៅជូនយាយនៅចិត្តនោះតាអូនឯងយកជូនមីងនៅចិត្តនោះតាយកជូនបងនៅចិត្តនោះតាឲ្យកូននឹងយកទៅជូនអញ្ចឹងណាញោមហើយទន្ទឹងចាំមើលថ្ងៃក្រោយគេបានចំណីចំណុកអីរៀងល្អល្អច្បាស់គេឲ្យអញវិញតែម៉ងអីសាតាគេបានមកណាញោមគេក៏ក្រឹកក៏ក្រាក់ក្រុមគ្រួសារគេគេចាប់ផ្ដើមអត់ហុចយើងតាំងបាច់អអនសុពន្ធចិត្តតែម្ដងឯងបានអីឲ្យគេរហូតឯងបានអីឲ្យគេរហូតដល់តែគេបានគេស្ងប់ស៊ីតែគ្រួសារគេគេអត់ឲ្យឯងសោះណោះអានោះមានន័យថាទានអ្នកចាគៈគ្រាន់តែលះបង់ហើយគឺចង់បានផលប្រយោជន៍មកវិញឥឡូវញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះនាងគ្នាមកស្ដាប់អាត្មាទេសនានេះញោមញោមខ្លះណាស្ដាប់បដើបដើអញ្ចឹងទាញបិចទាញសភុកាត់យកចំណេះចេះដឹងអីជាដើមអញ្ចឹងទៅបើណាចំណែកញាតិញោមពុទ្ធបរិស័ទមួយចំនួនឲ្យទៅលោកបច្ចៈពរឿង3ដកឥឡូវ3ដកលេខ16 3ដកលេខ17អីជាដើមអញ្ចឹងទៅនាងគ្នាអង្គុយកាត់យកតែចាក់តែឆ្នោតទេញោមម្សិលមួយថ្ងៃអាត្មាទៅទេសនៅបោសែនអាត្មាទេសថាអាត្មាឆ្នាំថ្មីនឹងបញ្ជន16ឆ្នាំយាយមកពីកំពង់ចាមទៅលេងកូនគាត់នៅបោសែននឹងស្ដាប់ឮកក់អា16នឹងយកទៅចាក់ឆ្នោតត្រូវមកពូ
ចាក់ឆ្នោតទៅចេះគិតណាអើលោកនឹងប្រអោតឹបលោកនឹងមកតឹបសាក់ចាក់ឆ្នោតខំមកបំទេមកជេរលោកបលូវហ្នឹងហើយចេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាញោមទៀនអ្នកចាកៈនឹងលះបង់ទ្រព្យសម្បត្តិដាក់ឲ្យទៅជាទៀនគឺចង់បានមកវិញណាញោមណាចំណែកទី2ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាទៀនអ្នកបរិចាកៈការលះបង់ទ្រព្យសម្បត្តិដាក់ឲ្យទៅជាទៀនហើយគឺអត់ចង់បានមកវិញទេមនុស្សបឋិជនណាញោមមិនបានដល់ទៀនអ្នកបរិចាកៈទេគឺបានត្រឹមទៀនអ្នកចាកៈតែប៉ុណ្ណោះឥឡូវញាតិញោមចាំមើលណាព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គអាចធ្វើកើតឲ្យញោមទៀនអ្នកបរិចាកៈហ្នឹងលះបង់ឲ្យមិនចង់បានមកវិញព្រះសម្មាសម្ពុទ្ធកាលពីព្រះអង្គនៅជាពពុទ្ធិសត្វពោធិយើងប្រែតែត្រាស់ដឹងសត្វយើងប្រែតែជាប់ជំពាក់ជាប់ជំពាក់ក្នុងការស្វែងរកនូវបារមីដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនិងបដិស្ថាននៅធម៌ទាំង 84,000 បឋមខណ្ឌទុកឲ្យបរិស័ទសិក្សារៀនសូត្រគោរពបដិបត្តិឥឡូវញាតិញោមចាំស្ដាប់ឲ្យញោមរឿងទៀនអ្នកបរិចាកៈនេះមនុស្សបឋិជនយើងធ្វើអត់បានទេមានតែព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងទេដែលព្រះអង្គធ្វើបានដូចជាមហាបរិច្ចាគ5ញាតិញោមមានធនបរិច្ចាគទីរៈបរិច្ចាគបតៈបរិច្ចាគអង្គៈបរិច្ចាគនិងជីវិតៈបរិច្ចាគឥឡូវញាតិញោមពុទ្ធបរិស័ទចាំស្ដាប់ឲ្យញោមទី1ធនអ្នកបរិច្ចាគៈព្រះបរមពោធិសត្វបើសិនបើព្រះអង្គមានមាសប្រាក់កែវកងវិទូសូរកាំងខ្សែកងខ្សែដៃកវលគ្រឿងអភរណៈសពគ្រប់បែបយ៉ាងទាំងអស់មាននៅផ្ទះថ្មរសអិតបឿងប៉ាត់ក្រៅសាឡាំក្រៅសាឡុងក្នុងលេចទើកាច់មានប្រាក់កែវកងវិទូសូរកាំងសពគ្រប់បែបយ៉ាងទាំងអស់របស់ណាដែលមានតម្លៃណាស់ញោមកំពុងតែស្រឡាញ់កំពុងតែពេញចិត្តនឹងរបស់នោះប៉ុន្តែឲ្យតែបុគ្គលអ្នកកំសត់ទូរគត់ក្រៃក្រោះរកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹករកថ្ងៃខ្វះយប់អីជាដើមចឹងទៅឲ្យតែមកសុំព្រះអង្គញោមលុនតួសុំឲ្យញោមមកសុំព្រះបរមពោធិសត្វព្រះអង្គកំពុងតែស្រឡាញ់ព្រះអង្គកំពុងតែពេញចិត្តព្រះអង្គហ៊ានលះបង់ទ្រព្យសម្បត្តិដាក់ឲ្យគេព្រះអង្គមានផ្ទះឲ្យគេសង់ផ្ទះស៊ូទៅនៅក្នុងព្រៃណាញោមឲ្យផ្ទះនឹងទៅគេបើព្រះអង្គកំពុងតែពាក់ខ្សែកោខ្សែដៃកវលជៀនអីជាដើមឲ្យតែគេចង់បានដោះឲ្យគេព្រុសព្រុសអត់មានស្ដាយសោះទេណាញោមណានេះព្រះបរមពោធិសត្វធនបរិចាកៈនឹងឃើញលះបង់ហើយគឺអត់មានចង់បានមកវិញទេអត់មានចង់បានពីនេះចង់បានពីនោះរបស់គេទេនេះចំណុចទី1ចំណុចទី2ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបតៈបរិចាកៈលះបង់បុតដាក់ឲ្យទៅជាទានដោយកំណើតជាបវេសន្តោញាតិញោមតាជូរជុមកសុំនាងជាលីគ្រឹស្នាដុំសុំឲ្យមិនព្រះអង្គឲ្យញោមតាជូរជុនឹងចាប់បានហើយវាយចាប់បានហើយបានទៅហើយបដៅដំច្រំធាក់ជាមួយទឹកអីជាដើមមើលព្រះបរមពោធិសត្វនឹងមានខឹងមានស្អប់អីទេញោមញោមមានខឹងមានស្អប់មានក្រោតខឹងជាមួយតាជូរជុអត់អត់ទេណាញោមអត់ទេចង់យកបុតរបស់ខ្លួននឹងយកតាយកទៅយកតាទៅទៅគ្មានសំណោះទេហើយបើសាក់ញាតញោមពុតបរិស័ទមើលមានកូនអាយុ12 13ឆ្នាំកូននឹងវាខលវាខូចអញ្ចឹងទៅពិបាកទូលមានព្រៀនបដៅអើយគិតយកតែផ្ញើលោកទៅទៅដល់វត្តញោមទៅថ្វាយអង្គមព្រះគ្រូចៅអធិការពោតពោតអញ្ចឹងទៅព្រះអង្គគ្រូអើយព្រះអង្គគ្រូខ្ញុំកណាសុំផ្ញើកូនផងខ្ញុំកណាសុំតែភ្នែកហើយនឹងឆ្អឹងយកទៅវិញទេព្រះអង្គគ្រូធ្វើម៉េចធ្វើទៅដល់តែកូនរបស់គាត់ណាញោមខលខូចអីជាដើមចឹងទៅវាលួចស្រាក់លោកនឹងដូរអេតចាយវាដូរចានលោកនឹងដូរអេតចាយយកឆ្នាំងលោកនឹងយកទៅវាយលេងខ្ទេចខ្ទីអញ្ចឹងទៅណាលួចរបស់របរលោកអញ្ចឹងលោកចាប់ដើមហាមទូលមានហើយវាយមក1000 2000កូននឹងទៅអុចម៉ែលោកវាយខ្ញុំលោកចិត្តអក្រក់អាលោកគ្រូចារតកាចិត្តអក្រក់តែម៉ងម៉ែឯងមើលលោកវាយខ្ញុំហ្នឹងក៏ហំពេញខ្លួនពេញប្រាណអស់ហើយបើម៉ែឪនឹងនាំគ្នាមកពូជពីពូជមកជេរលោកឥឡូវញោមម៉ែណ៎អត់ហេតុអីបាននាំគ្នាមកពូជពីពូជខ្ញុំមកជេរលោកដោយសារតែស្រឡាញ់កូនមិនអញ្ចឹងឯងញោមការទៅយកកូននឹងយកទៅផ្ញើ
ມັນនិយាយប្រាប់ថាម៉េចសុំតភ្នែកឯនឹងឆ្អឹងហេតុអីបានអត់ចាំពាក្យនឹងយងនេះសារអីយើងជាមនុស្សបឋជនប៉ុន្តែព្រះបរមពុទ្ធិសាណាពតៈបរិជាកៈនឹងលះបង់បុត្រដាក់ឲ្យទៅជាទៀនគឺមិនស្ដាយសំណោះហើយមិនចង់បានអ្វីមកវិញឡើយនេះជាណុចទី2កន្លែងមហាបរិជាក5ចំណុចទី3ទីរៈបរិជាកៈព្រះអង្គលះបង់ភរិយាដាក់ឲ្យទៅជាទៀនញាតិញោមប្រពន្ធណាញោមឱបជាប់នឹងដើមទ្រូងប្រពន្ធបំរើព្រឹកបំរើល្ងាចភរិយាហ្នឹងហើយញោមគក់សុបាយពេលតែប្តីឈឺនឹងបំរើព្រឹកបំរើល្ងាចទឹកក្តៅទឹកត្រជាក់បាយទឹកនំចំណីត្រីសាច់រងសោះគ្រប់បែបយ៉ាងទាំងអស់ធ្វើជូនប្តីហើយប្តីក៏ស្រឡាញ់ប្រពន្ធដែរញោមប៉ុន្តែមានពីណាគេមកចែចៅចង់បានប្រពន្ធព្រះអង្គឲ្យគេព្រុសព្រុសត្មងញោមញោមព្រះអង្គញោមយ៉ាងបានព្រះអង្គអស់ចាអញ្ចឹងបានគេនាំគ្នាគោរពប្រពន្ធណាញោមមនុស្សយើងធ្វើបានទេញោមបាច់ទេញោមគ្រាន់តែប្រពន្ធយួរចង្ហាន់ទៅប្រគេនលោកថ្ងៃសិលម្ដងឬក៏២៣ថ្ងៃម្ដងនឹងបំចោតប្រពន្ធនឹងអានេះអានោះមួយលោកឥឡូវណាអូយគិតគូលោកជាងប្តីឯងផងហើយឥឡូវនឹងវាគិតអើយគិតយ៉ាងណាញោមមិនបាច់ថាប្រពន្ធនឹងទៅបំរើលោកព្រឹកបំរើលោកថ្ងៃទេណែញោមហើយណាមកសិលយូរចង្ហាន់ទៅប្រគេនលោកម្ដងមកសិលយូរចង្ហាន់ទៅប្រគេនលោកម្ដងបំចោតប្រពន្ធនឹងមិនទេវាមានស្អីនៅក្នុងវត្តនឹងទៅវាចេញចូលចេញចូលវាទៅចាស់ទៅឡើងប្តីឯងលែងគិតទៅហ្មងគិតទៅលោកអស់នឹងចិត្តឯងឲ្យទៅនៅមួយលោកអស់នឹងទៅអេបើអាយុ17 18យោតែបើ50 60ហ្នឹងមិនយោទេយោធ្វើអីយោទៅបាក់មើលជំងឺដែរហ្នឹងណោះ17 13ទៅគេមានកម្លាំងកំហែងគាត់ដាំបាយដាំទឹកឲ្យលោកឆាន់នេះចង់បញ្ជាក់ប្រាប់ខ្ញុំមនុស្សបឋជនយើងធ្វើអត់បានតែព្រះបរមពុទ្ធិសាស្ត្រព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គអាចធ្វើបានណាខ្ញុំទីរៈបរិជាកៈណាឃើញលះបង់ភរិយាដាក់ឲ្យទៅជាទៀតអត់មានស្ដាយសំណោះសោះហើយដល់តែទី4ព្រះអង្គសម្ដែងថាអង្គបរិជាកៈអង្គនឹងគឺអវយវៈរូបរាងកាយទាំងអស់ឲ្យតែគេចង់បានញោមចង់បានដៃព្រះអង្គព្រះអង្គកាត់ឲ្យគេព្រុសចង់បានលក្ខជាព្រះអង្គកាត់ឲ្យគេព្រុសចង់បានម្រាមជើងចង់បានម្រាមដៃកាត់ឲ្យគេព្រុសព្រុសអត់មានស្ដាយសំណោះឡើយញោមញាតញោមព្រះអង្គឲ្យញោមហើយញាតញោមហ៊ានអត់ឥឡូវមិនបាច់ថាតទេទេឥឡូវអាត្មាលើកឧទាហរណ៍ឥឡូវដូចឧទាហរណ៍កំទាហរណ៍តយាយរៀងចាស់ចាស់គ្នាណាត្រូវការទេឥឡូវឧទាហរណ៍តបងណារៀងស្អាតជាងគេមករោងប៉ុនហ្នឹងណាអាហ្នឹងឧទាហរណ៍ម្ចាស់ប៉ុនមកណាដល់ហើយដូចបងស្រីម្ចាស់ដើមប៉ុនអញ្ចឹងហ่ะឥឡូវគេអត់ថាសុំយើងតទេទេណាឥឡូវគេសុំកាត់ដៃយើងមកចង្ហៀងគេឲ្យយើង5000ដុល្លារឲ្យគេកាត់ទេ20លានណាតែដៃមួយសោះហ្នឹងកាត់ទៅយកស្ងោជ្រក់អត់មានអ្នកហូបផងហ្នឹងឲ្យគេទៅណា20លានណាឥឡូវមិនបាច់កាត់ដៃទេឥឡូវសុំតាខ្វេះក្របភ្នែកមួយគេឲ្យ30000ដុល្លារហ៊ានឲ្យគេខ្វេះទេអីច្រើនណា120លានណាអត់ហ៊ានទេណាយងឃើញមនុស្សយើងធម្មតាណាយងមិនបាច់ថាតេផងប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គហ៊ានណាយងហើយដល់ទី5ញោមជីវិតបរិជ្ជាព្រះអង្គណាយងហ៊ានលះបង់អាយុជីវិតដាក់ឲ្យទៅជាទៀនឲ្យតែគេចង់បាននេះចង់បញ្ជាក់ប្រាប់ញោមញាតជាពុទ្ធបរិស័ទទាំងឡាយទៀនហ្នឹងព្រះអង្គលោកសម្ដែងតែមាន2ទី1ទៀនអ្នកជាកិច្ចការលះបង់ទ្រព្យសម្បត្តិដាក់ឲ្យទៅចូលជាទៀនហើយចង់បានមកវិញអាទៀនហ្នឹងគឺឲ្យផលអត់ពេញបរិបូរឲ្យផលមិនគ្រប់គ្រាន់ទេណាញោមណាទៀនអ្នកជាកិច្ចលះបង់ឲ្យចង់បានមកវិញហ្នឹងវាឲ្យផលអត់ពេញអត់បរិបូរទេប៉ុន្តែទៀនអ្នកបរិជាកិច្ចលះបង់ឲ្យអត់ចង់បានមកវិញនេះទើបឲ្យផលបានពេញដោយបរិបូរសូមអនុមោទនាណងាយខ្ញុំកណាបច្ចៈចំណុចទី1បណ្ដឹងចោះຕົកប្រគេនព្រះអង្គគ្រូឲ្យជួយបច្ចៈ2ចំណុចអំពីពាក្យថាបពជា
នឹងពាក្យថាកត្តញ្ញូនឹងឯពងអាត្មាទេ20នាទីត្រូវហើយនេះ20នាទីទុក2ទៀតឲ្យព្រះអង្គគ្រូលោកទេតើណាញោមសូមញាតិញោមទាំងអស់តាំងចិត្តជ្រះថ្លាអនុមោទនាតែបុណ្យកុសលមួយយ៉ាងយាយណាសាធុតិចបានបុណ្យប៉ុនផ្លែកសាំងឲ្យស្រឡះទៅសាធុខ្លាំងឲ្យបានបន់ប៉ិនជាងអេបើសាធុលើកដៃឡើងលើឲ្យបានបន់ប៉ិនតលី4មុខយាយណាជិលសាធុជូនពោត្រឡប់ទៅវិញកុំឲ្យរោផ្ទះឃើញអនុមោទនាហ្នឹងអាពរុបងាយស្ដាប់មិនសប្បាយក្នុងការស្ដាប់ទេណាការលះឲ្យទៅជាទៀននេះក៏ការបំពេញទៀននេះមិនមែនមានសម្រាប់តែយើងគិរិវិសអ្នកគ្រប់គ្រងផ្ទះទេណាបព្វចិត្តនេះរឹតតែត្រូវការក្នុងការបំពេញទានណាបព្វចិត្តនេះមិនត្រឹមតែត្រូវការបំពេញទានត្រឹមតែបព្វចិត្តធម្មតានេះទេព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងគ្រប់គ្រប់ព្រះអង្គណាមិនថាបកបសន្ធោបកោនីយកមនុស្សបកសបោបសមណគោដំឬព្រះសិអាមេត្រីក្រោយក៏ត្រូវការបំពេញទានដែលជាកត្តាចម្បងក្នុងការរួមផ្សំដំណើរដើម្បីបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដែលញាតិញោមធ្លាប់សូត្របារមីទាំង30ខាងដើមគេស្អីណាទានបារមីឃើញទេវាមានទាននឹងខាងដើមជាកត្តាចម្បងដោយញាតិញោមមុននឹងកើតសិលវាមានទានខាងដើមណាបានសិលមានសីលៈសង្វរៈសង្រួមសិលបានល្អឥន្ទ្រីសង្វរៈសង្រួមណាឥន្ទ្រីបានល្អហើយបានសមាធិនឹងវាកើតសមាធិកើតហើយទើបបញ្ញាចម្រើនបញ្ញាចម្រើនហើយទើបសមាធិមានយល់ឃើញត្រូវណាចាក់ធ្លុះមុខមុតក្នុងអរិយសច្ចៈធម៌បដិបត្តិពលត្រូវទៅបស្សតិស្ងប់នាំឲ្យកើតសុខសុខកើតមាននាំឲ្យមានវិរិយៈគឺសេចក្តីព្យាយាមទៅនិរោធផុតស្រឡះរួចចាកសេចក្តីទុក្ខប៉ុន្តែខាងដើមយើងមានទានណាហើយទានដោយលោកអូនចាស់បញ្ជាក់អញ្ចឹងណាមានទានដែលលះទៅឲ្យប្រាថ្នាណាផលប្រយោជន៍មកវិញណាទានមួយទៀតណាគឺទានដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់ដែលយើងគ្រប់ព្រះអង្គបានបំពេញហៅថាបាមហាបរិច្ចាគ5ណាមានធនៈបរិច្ចាគជីវតៈបរិច្ចាគអង្គៈបរិច្ចាគបត្តៈបរិច្ចាគជាដើមណាប៉ុន្តែទាននឹងយើងធ្វើមិនបានទេហ្នឹងហើយដោយលោកបងថាមិញអញ្ចឹងណាគ្មានអ្វីប្រសើរជាងខ្លួនឯងទេណាជីវតៈបរិច្ចាគកុំថាឡើយដល់លះជីវិតណាបត្តៈបរិច្ចាគកុំថាឡើយដល់លះកូនណាអង្គៈបរិច្ចាគកំថាឡើយដល់លះដៃជើងណាគេឲ្យទ្របដែលទ្របសម្បត្តិយើងស្រឡាញ់សពថ្ងៃនេះកូនខ្លះហ៊ានឆ្លុះតោះតែងខ្វែងកំណត់កាត់កាលម៉ែឲ្យចោលដើម្បីទ្របសម្បត្តិតែមិនហ៊ានកាត់ខ្លួនឯងទេដើម្បីទ្របទេមែនទេកាត់តែម្រាមដៃមួយយើងអត់ហ៊ានលះដើម្បីទ្របផងណាតែបើម៉ែឪបងប្អូនយើងហ៊ានលះដើម្បីទ្របមែនទេណាតែខ្លួនយើងយើងអត់ហ៊ានលះទេតែម្រាមមួយយើងអត់ហ៊ានលះផង 30,000 ដុល្លារណាច្រើនណាអានឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាម៉េចណត្ថិអត្តសម្មង២ស្រឡាញ់អ្វីលើលោកនេះណាគ្មានស្រឡាញ់អ្វីប្រសើរស្មើនឹងស្រឡាញ់ខ្លួនឯងទេណាស្រឡាញ់ខ្លួនយើងនឹងប្រសើរណាស់ណាពេញចិត្តណាស់ត្រូវការណាស់អានឹងហើយដែលយើងជាប់ចម្ពាក់ចំពោះអត្តាណាយើងរកការរួចផុតស្រឡះចាក់ទុកនឹងវាមិនងាយដោយសារយើងនៅប្រកាន់មមតសក់សក់អញកវលកវលអញស្បែកស្បែកអញខ្លួនខ្លួនអញកូនកូនអញអ្វីអ្វីអញវាសត្វតអញទាំងអស់ណាអានឹងយើងរសេចក្តីសក់ស្ងប់អត់តាន់ឃើញហើយទានណបារមីដែលព្រះអង្គបំពេញនេះណាទានណបារមីទានឧបបារមីទានណបរមត្តបារមីណាញោមស្គាល់ទានណបារមីគេធ្វើម៉េចទានណបារមីហើយទានឧបបារមីគេធ្វើម៉េចទានឧបបារមីទានណបរមត្តគេធ្វើម៉េចហ៎មានដឹងទេអ្នកប្រៃវែងទានបារមីគេសន្សំត្រឹមណាទានបារមីហើយអាទានឧបបារមីសន្សំត្រឹមណាទានបរមត្តលះដល់អីទានបារមីណាញោមមានធនធានទ្រព្យសម្បត្តិរបស់ក្រៅខ្លួនផ្ទះសំបែងស្រែចម្ការច្បារដំណាំញោមអាចលះឲ្យទៅបានណានឹងទានបារមីទានឧបបារមីគេសុំកូនឲ្យកូនសុំដៃឲ្យដៃសុំជើងឲ្យជើងណាទានបរមត្តបារមីសុំជីវិតក៏ឲ្យដែរតើណាតាអានឹងអញ្ចឹងណាហើយទានបើយើងសំដែងតាមធម្មតាព្រះសង្ឃសំដែងឲ្យស្ដាប់រាល់ថ្ងៃធម្មទាននិងអមិសទានវិច័យជា2មែនទេណាអមិសទានតែសំដៅណាដោយការសង្គ្រោះអញ្ចឹងណាលោកចៃជា2ដែរធម្មសង្ឃៈអមិសសង្ឃៈ
នៅថ្ងៃនេះយើងធ្វើតែពីរនោះធម្មសង្កហៈផងអមិសសង្កហៈផងនេះយើងសង្គ្រោះដោយធម៌បាននិមន្តព្រះសង្ឃមកសម្ដែងព្រះធម៌ចែកជូនញាតិញោមជាប្រយោជន៍ក្នុងការដាស់តឿនក្រើនរំលឹកជាគតិក្នុងការរួមសំអមដំណើរសម្រាប់ដាស់តឿនក្រើនរំលឹកកាយវាចាចិត្តរបស់ញោមនេះឲ្យមានរបៀបរៀបរយក្រិតក្រមល្អកើតចេញពីការស្ដាប់ស្វែងយល់មានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវនឹងយល់ឃើញត្រូវណាហ្នឹងយើងចែកធម៌ហៅថាធម្មសង្កហៈណាហើយធម្មសង្កហៈនេះមិនមែនតែយើងចែកធម៌ប៉ុណ្្នឹងទេឧទាហរណ៍ថាគ្រួសារណាមានទុកហើយពិសេសណាធម្មសង្កហៈនេះប៉ិនក្រណថារាល់ថ្ងៃមិនសូវមានអ្នកធ្វើណាយើងច្រើនធ្វើអមិសសង្កហៈយើងសង្គ្រោះដោយវត្ថុវិញណាតែសង្គ្រោះដោយវត្ថុមិនប្រសើរស្មើនឹងយើងសង្គ្រោះដោយធម៌ទេឧទាហរណ៍ណាសង្គ្រោះដោយធម៌នេះនិយាយដល់ប៉ុណ្ណេះទៀតគ្រួសារណាមានទុកមានទោសម្ដាយឪពុកស្លាប់ទៅកូននឹងវិយមសោកបោកទួញពេកយើងទៅហឺតទៅអើយអ្នកអើយកុំយំខ្លាំងពេកកុំសំណោះខ្លាំងពេកអ្នកដែលបែកទៅទៅហើយនេះជាសភាវៈពិតចេះមួយចប់ពីរណារឺតទ្រូងហើយនិយាយបពលធរនិយាយធរសំដីសំដៅពីរោះណាតរបកុលនោះឲ្យបកុលនោះរសាយទុកណានឹងហើយធម្មសង្កហៈការសង្គ្រោះដោយធរណាមានមេត្តាករណាសន្តោសសង្គ្រោះដល់អ្នកដតីនឹងហើយធម្មសង្កហៈណាមិនព្យាបាទមិនមានអវិជ្ជានឹងហើយធម្មសង្កហៈតើណាឆ្លើយសំណួរបងណារឿងការបរិច្ចាគទានណារីឯការចេញសាងពុភ្នោះណាការសាងពុភ្នោះនេះគឺជាសុខរបស់បព្វជិតណាសុខកោហមាន4សុខបព្វជិតមាន4ដែរប៉ុន្តែសុខរបស់បព្វជិតសុខពីព្រោះចេញចាកកាមណាដោយលោកបងថាមិនអញ្ចឹងណាសុខសម្រាប់ញាតិញោមជាគិរិយវិសនេះនៅវិខុសគ្នាពីសក្ករបស់បព្វជិតណាបព្វជិតនេះมันមានអីទេណាលះបងអស់ហើយអូហើយលះបងអស់ប៉ុណ្្នឹងហើយនៅមានគេទៅសុំស្អីពីលោកទៀតអីអ្នកសុំនេះអូឲ្យទៅសុំអីចាស់បុរាណលោកថាមិនចាស់ចាស់ពីមុនលោកកានិយាយលេងតគ្នាថាអ្នកបួសចូលទៅបួសហើយកាត់អានឹងដាក់ស្គរបាទនឹងចាស់ចាស់និយាយលេងតគ្នាធ្លាប់លឺទេខ្ញុំធ្លាប់ហ៎តាបួងឲ្យកាត់ដាក់ស្គរហើយទៅសុំលោកអាមិចហ្នឹងហើយណាហ្នឹងហើយណាសេចក្តីសុខសេចក្តីចម្រើននេះវាកើតនៅក្នុងខ្លួនយើងចេះទទួលព្រមយកអ្វីដែលយើងមានណាហ្នឹងសុខកើតហ៎សុខកើតណាហើយអាត្មាចេះស្ដាប់ខាងដើមថ្ងៃក្រោយញោមកំវៃដាក់អក្យធម្មោដាក់អាគោធម្មៈកម្មវិធីបន់ប្រព្រឹត្តទៅនៅម៉ោង2គ្រប់បាត់មាសកាសមាទានសាលចម្រើនព្រះបរិទ្ធម៉ោង3រសៀលសំដែងពធដោយព្រះអាកូអាក្យនេះល្អចេះមិនចង់បាននេះចង់បានអាកូហើយភិរមនេះកុំដាក់ភិរមដាក់ដាក់ភំរីប៉ាន់វានៅចម្ពូវ័ននោះអត់ត្រឡប់ចម្ពន់វូមកវិញទេដាក់ចម្ពូវ័នដែរហ្នឹងហើយដាក់ចម្ពន់វូទៀតទៅហ្នឹងហើយគង់នៅវត្តចំចំពាន់វូយាយយាយចោលឮសូរអញ្ចឹងវត្តស្អីវត្តចំពាន់វូនោះអញដូចមិនដែលឮសូរវត្តហ្នឹងសោះអីសង្ស័យនោះហែមកពៀនហើយអាកូនេះក៏ដូចមិនដែលឮសូរឈ្មោះអាកូហ្នឹងហើយអឺហ្នឹងហើយលោកបថែមកញោមកើតសេចក្តីជ្រះថ្លាមិនមានអារម្មណ៍ផ្ដោតនឹងធម៌ប្រសើរណាហ្នឹងជាមនោគមវិជ្ជាណាធ្វើម៉េចដើម្បីតេទៀងអារម្មណ៍ញាតញោមមកចូលចិត្តស្ដាប់ធម៌តែมันខកតោះអីទេណាកាលណាសំដែងតធទៅញាតញោមរាល់ថ្ងៃនេះអ្នកដែលចូលចិត្តធមមែនតែនោះមិនសូវប្រមាណទេណាបើលោកសំដែងធក៏បើអភិធម្មផងនិយាយទៅស្ងាត់ឆឹងតិចស្ងាតតិចបែតលិចតិចបែតកើតតិចញីជីវតិចហូបទឹកតិចអោនតិចងើបនឹងភ្នែកកលិចកលាច់កលេកលាច់ណាហើយដល់អញ្ចឹងលោកទេធអសត់នឹងវាពិបាកពេកខ្លះអញ្ចឹងតរនេះបន្តិចនោះបន្តិចដូចនំបចុកអញ្ចឹងបើយើងហូបតែនំបចុកទៅទេមានតែបន្លែស្តែកហ្នឹងដូចទៅមិនរួចទេមែនទេនៅផ្សំគ្នាមានតយងចេកខ្លះមកមានអមខ្លះមកមានស្លឹកងៀងខ្លះមកមានអីខ្លះមកអីបើនិយាយពីធួយលងៀងស្រស់ទឹកមាត់បាត់ទៀតហ្នឹងហើយបងឥឡូវបញ្ជាក់ញាតញោមរឿងនេះណាការចេញបព្វជិតនេះព្រះសម្មាសម្ពុទ្ធជាតិចុងក្រោយលះបងរាជសម្បត្តិលះបងរាហុលលះបងពំពីលះបងបៃតាលះបងបជានរិះចេញទៅសាងភ្នោះបុះជាបព្វជិតដើម្បីអីដើម្បីចេញចាកកាមស្វែងរកសេចក្តីសុខពិតណាហើយវាត្រូវជាមួយនឹងសំណួររបស់តាគាត់សួរ
ថាពេលដែលព្រះអង្គចេញសាងពពនោះមូលហេតុអីបានមារនឹងចេញមករារាំងព្រះអង្គសូមប្រគុណម្ចាស់ជួយពយល់ណាមូលហេតុបើមិនប្របាក់យល់ទេខ្លាចព្រះសម្មាសម្ពុទ្ធព្រះអង្គចេញទៅសាងពពនោះទៅណារួចរលាស់ចារាគាតិកលេសទាំងពួងណានឹងរួចពីកណ្ដាប់ដៃនៃមារណាណារួចពីសំណាញ់នៃមារណាកាលណាខ្ជាក់ចោលហើយរលាស់បងហើយណារាគាតិកលេសទាំងពួងបន្សាត់បងហើយអជាតឹងអចរង្គអព្យាធឹងអមរណង្គលែងមានហើយចេញពីកណ្ដាប់ដៃមារតោះនេះញោមចាតាចាណាអ្នកសួរបងហ្នឹងឯងណាខ្លាចកិច្ចរួចពីកណ្ដាប់ដៃនៃមារអូណាហើយមារៈហ្នឹងមានន័យថាម៉េចមានន័យថាសម្លាប់ណាឬមានន័យថារីរាំងមារៈហ្នឹងសម្លាប់ក៏បានរីរាំងក៏បានហើយសំដៅដល់អីខ្លះទៀតមារហ្នឹងសំដៅដល់អីសំដៅដល់ខន្ធមារកិលេសមារអភិសង្ខារមារជាដើមណាហើយញាតញោមខ្លះសួរទៀតសួរថាហេតុអីបានគេគូសយៈបងដែលមករារាំងព្រះនឹងគូសមារនឹងមុខយៈនឹងមានចកងផងមានអីផងអាក្រក់អីអាក្រក់ហ៊ុនចមោះប៉ោងប៉ោងចមោះនឹងចង់ប៉ាន់ប៉ាន់លូទឹកណាហើយមារនឹងវាអាក្រក់ចឹងមែនហ្នឹងដេកគុនណាវារូបចឹងមែនហ៎បងណារូបភាពប៉ិតនោះមិនមែនចឹងទេណាមារនឹងមិនមានរូបផិតប៉ិតចឹងទេណាណាមារនេះគឺសំដៅដោយអាត្មាបច្ចៈមិនចឹងគឺសំដៅដល់ខន្ធមារកិលេសមារណាមារនេះគឺសំដៅដល់កិលេសក្នុងខ្លួននេះអូណាដែលចេញមករារាំងព្រះអង្គណាចេញមករារាំងព្រះអង្គហ្នឹងគឺសំដៅដល់កិលេសហ្នឹងវានៅជាប់ជាពាក់ណាអញទៅរួចឬមិនទៅរួចពំពីអញវានៅល្អឯងណាស្អាតដល់ពំពីអូរីហុលទៅប្រសូតក្នុងថ្ងៃនោះរីកសម្បត្តិនៅតែ7ថ្ងៃទៀតនៅខ្លាយទៅជាស្ដេចចាក់ជាដើមណាកិលេសហ្នឹងវាទាញណាទាញចុះទាញឡើងច្បាំងគ្នាជាមួយកិលេសហ្នឹងអូណាលោហោដល់ច្បាំងឈ្នះកិលេសអាចចេញទៅសាងពពនោះបានណាគឺសំដៅដល់កិលេសសមីណានៅក្នុងខ្លួននេះណាមីនឹងអត់មានចកោមានអីចឹងទេប៉ិនគេគូចកោគូមុខអាក្រក់នឹងគឺសំដៅដល់កិលេសនឹងវាអាក្រក់អញ្ចឹងតើណែណាបើកិលេសនឹងមិនអាក្រក់អញ្ចឹងទេមិនញាតញោមពុតបរិស័ទរាល់ថ្ងៃនេះប្រកាន់ហួងហែងឆ្លោះតក់តែងខ្វែងកណិតកັບចាក់គ្នាដើម្បីទៅដើមរស់ទេមែនណាកិលេសនឹងវាអាក្រក់អញ្ចឹងអភិជាជាបាតៈមិឆាតតិឆ្លងតតែងខ្វែងកំណត់ជេរបចោលៀលថ្មចំណែនប្រច័នឈ្នាននេះគ្រប់សពបែបយ៉ាងណាគ្រប់រូបភាពណាគ្រប់រូបភាពតែយើងមើលមកមើលទៅជីវិតពេលខ្លះជីវិតជាកិរិយាវាគួរឲ្យនឿយណាយពេលខ្លះណាប៉ុន្តែគេសប្បាយនៅក្នុងជីវិតជាកិរិយាវាណាសប្បាយហើយបានលះមកបួសដូចថ្មគ្រប់អង្គនេះអត់បាននោះបើអត់សប្បាយម្លេះសំញាតញោមមកបួសអស់ហើយមែនទេហើយលោកប្អូនបញ្ជាក់ថាមិញអញ្ចឹងកុំថាឡើយដល់ឲ្យតាមកបួសណាកុំថាឡើយដល់ឲ្យយាយទៅសុំសិលតែយួរស្រាក់ចូលវត្តញឹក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 តែ2 3ដងហើយយាយដូចគ្នាដែរកុំថាដល់ឲ្យតាទៅបួសតែទៅធ្វើអាចារ្យគណៈកម្មការទៅផឹកល្ងាចផឹកល្ងាចចោលផ្ទះព្រលឹមឡើងទៅវត្តល្ងាចឡើងចូលផ្ទះព្រលឹមឡើងទៅវត្តល្ងាចឡើងចូលផ្ទះគាត់អាចារ្យគណៈកម្មការទៅទៅវត្តញឹកពិភាក្សាគ្នាប្រជុំគ្នារឿងធ្វើអីធ្វើអីហើយដល់ចេញបាត់បាត់ពីផ្ទះមានរឿងអាត្មាធ្លាប់និយាយណាតាមួយគាត់ផឹកស្រាសវឹងខួប្រាំងខួប្រសាហើយដល់សវឹងអត់ធ្វើអីកើតយកមួយយាយទៅលុតជង្គង់អោបងឯងបងយើងបានមាននិស័យនឹងគ្នាហើយហើយបងឯងយកខ្ញុំមកខ្ញុំសង្ឃឹមតាបានបងជាទីពឹងហើយឥឡូវបើបងដើរតែផឹកចឹងអឺសុំអាណិតទ្រូងអូនផងអាណិតកូនផងបងណាបើមិនបានជួយអីអូនទេសុំជួយលើកគ្រួសារយើងផងណាជួយលើកតាមរយៈអីបងឈប់ផឹកទៅបងចូលទៅវត្តសុំសិលស្ដាប់ធម៌ទៅណាបងណាបើបងបានចូលវត្តបានស្ដាប់ធម៌អូនដូចបានមាសប្របានដងតុំដាក់លើផ្ទះចឹងប្តីនេះដូចចិត្តខ្លាំងដែរស្អែកឡើងរៀបចំខ្លួនស្លៀកពាក់ទៅវត្តស្ដាប់លោកឈប់តាំងចិត្តឈប់ផឹកដល់ស្ដាប់លោកលោកបយលយូយូទៅដូចនឿយណាយតេកអជ្រះថ្លាបយលអំពីទោសនៃសារានេះផងវាមានទោសយ៉ាងនេះយ៉ាងនោះបាត់បង់សតិទៅវាកើតណាអកុសលគ្រប់ពេលគ្រប់វេលាទាំងអស់កើតបន់កើតបាបចេះមួយចុះពីរណាវានាំឲ្យកើតអកុសលចិត្តគ្រប់សពបែបយ៉ាងណាកើតតាមរយៈទ្វាកាយទ្វាវិច័យទ្វាមโนនេះគ្រប់ខណៈណាវាមិនចម្រើនកុសលវាចម្រើនអកុសលវាមិនចម្រើនរុងរឿងបច្ចុប្បន្នវានាំឲ្យវិនាសខាតខូចប្រយោជន៍ទាំងធនធានទ្រព្យសម្បត្តិកេរ្តិ៍ឈ្មោះកិត្តិយសសុខភាពជាដើមឡាក់នឹងឡាក់អត់ដល់ស្ដាប់ធម៌ទៅនៅណាយឈប់ផឹកយល់ទៅព្រលឹមឡើងនៅទៅវត្តថ្ងៃឡើងនៅទៅវត្តស្ដាប់ធម៌រហូតដល់គាត់កែខ្លួនបានល្អគេបោះឆ្នោតឲ្យគាត់ឡើងជាអាចារ្យគណៈកម្មការហើយចាំមើលណាចាំមើលយាយបានមាសបណ្ដងទុំហ្នឹងហើយដល់ទៅនៅទៅវត្តអត់មានគិតរឿងផ្ទះព្រលឹមឡើងធាក់កង់ខ្លេះខ្លេះទៅវត្តបាន
កដាលម៉ោង7ម៉ោង3យប់បានជិះកង់ចូលមកផ្ទះវិញដល់ហើយអត់មានកិត្តគូរឿងផ្ទះអីមើលតែប្តីដូចលែងផឹកកាន់ល្អជាងមុនហើយចាប់ផ្ដើមនឹកស្នោះស្រឡាញ់ប្តីឡើងវិញណាដល់អញ្ចឹងអោនថ្ងៃមួយលបទៅមើលនៅវត្តចាំមិនបាននៅតែវត្តលែងនឹកនៀបផ្ទះអស់រលីងអញ្ចឹងណាតទៅមើលឃើញដូនជី3 4នាក់នៅដាំបាយក្នុងវត្តហ្នឹងអូអញហែអញអញថាហ្នឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយមកដល់ផ្ទះវិញអត់មាត់អីទាំងអស់ល្ងាចឡើងតាធាក់កង់មកពីវត្តចុះពីលើផ្ទះបោះខោអាវមកកតាបោះប្រោកពីលើផ្ទះមកឆោចត់ចកេះចង្អុលតតតតតតផត់ពីផ្ទះអញកុំចូលផ្ទះអញតតផត់តផត់មកអីយ៉ាយ៉ាយ៉ៃពីតបងលុតជកងថ្វាយអង្គគេបើឯងទៅវត្តខ្ញុំបានដូចបានមាសបណ្ដងទុំមែនទេតាដល់គេទៅវត្តថាគេចេះចោះទៀតអីយ៉ៃមែនយ៉ៃយើងឯនេះទេនរណានោះហ្នឹងហើយអឺណាអឺកំថាឡើដល់លះឲ្យតាគាត់ទៅបួសនោះពេលខ្លះបធិជនយើងនៅតែប្រកាន់មមមួនហួងហែងហើយយើងប្រកាន់ដល់ណាទៀតញោមមកនៅវិគិមែនតែនហើយគៀកនឹងបោះហើយរូបនេះញោមត្រូវស្វែងរកសេចក្តីល្អសន្សំសេចក្តីល្អឲ្យបានច្រើនសន្សំសេចក្តីល្អឲ្យបានច្រើននឹងអាខ្លីប៉ុណ្ណឹងចុះមិនវែងទេ50នាទីឲ្យម៉ាត់ទៀតចុះណាគឺហេតុអីបានមានមករៀបរៀងណានិយាយមួយម៉ាត់ដោយខ្លីឲ្យញោមងាយយល់បើចាំទេមិនលោកថាមិនមិញផ្លេចអស់លីងមានដឹងលោកថាមិនទេណាមានន័យថាមេខ្លាចព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅអនុត្រសម្មាសម្ពោធិញ្ញាណខ្ជាក់ចោលរលាស់ចោលនៅរាគាទីកលេសហើយណាកិច្ចផុតពីសំណាញ់របស់មេកិច្ចផុតពីកណ្ដាប់ដៃនៃមេកាលណាត្រាស់ដឹងហើយអជាតឹងលែងមានជាតិកំណើតអចរងអភិធិងអមរណងកើតចាស់ឈឺស្លាប់ជាប់ជាប់ក្នុងវត្តដាក់ដូលទៅហើយរមោនោះវាលែងមានទៀតណាវិញចប់ផុតរលត់ណែណែរួចពីកណ្ដាប់នៃមេកណ្ដាប់ដៃនៃមេហើយមេនឹងគឺសំដៅដល់មិនមែនមេសំដៅដល់យៈមុខអាក្រក់នឹងទេហើយគេគូមុខអាក្រក់នឹងគឺសំដៅដល់កិលេសក្នុងខ្លួនយើងនោះវាអាក្រក់ជាងយៈដែលគេគូនឹងទៅទៀតមែនទេណែយើងកុំចាំបាច់និយាយដល់វត្ថុកាមកិលេសកាមយើងនិយាយត្រឹមតែទូស័កចិត្តកើតមានក្នុងសន្តានពេលដែលយើងជាប់ជាពាក់រឿងអីមួយខឹងថ្នាំងថ្នាក់អន់សពន់ចិត្តរឿងអីមួយណែពេលទូស័កចិត្តតែមួយចោះយើងកុំនិយាយដល់រឿងអកុសលចិត្តច្រើនទៀតណាហ្នឹងហើយនិយាយតែតូចមួយចោះនិយាយមកចំណុចមួយចោះណាពេលដែលយើងខឹងក្រោតម្ដងច្រមុះទឹកមហិតទឹកមហិតមាត់វាចផងភ្នែកក្រហមផងទ្រូងញ័រផងដៃញ័រផងអាក្រក់ជាងយកគេគូនឹងទៅទៀតមែនទេភ្នែកនេះក្រហមទៅបងណាច្រមុះនឹងទឹកមហិតទឹកមហិតសបោមកខ្លះខ្លះមកហ្នឹងហើយអាមាត់នេះវាចអស់ពីវាចឲ្យពោបដោយមកព្រឹកទៅល្ងាចអីណាពេលខ្លះឲ្យពោដល់កដាលយប់នោះដល់កូនគេថ្លឹងពេកបានណាមកឈប់មាត់ទៅហ្នឹងហើយណែឈប់មាត់បានសង្ងំដេកព្រលឹមឡើងភ្ញាក់ហូបបាយនឹកឃើញរឿងហ្នឹងក្តៅក្រហាយទៅអាចដូចធំឡើងចង់បានអញឡងអើយអញអញនឹកឃើញរឿងអញក្តៅក្រហាយណែវាអាក្រក់ណាស់ណាអញ្ចឹងយៈដៃគេគូហ្នឹងមិនមែនយៈជាកូនអញ្ចឹងទេណែវាសំដៅដល់កិលេសមីនេះណែសំដៅដល់រាគាតិកិលេសទាំងពួងក្នុងសន្តានរបស់យើងនេះខន្ធមារជាចំណងជាភារៈដ៏ធ្ងន់ក្នុងខ្លួនយើងនេះណែនឹងមានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនេះណាអភិសង្ខារមីសំដៅដល់ការប្រជុំតតែងនេះនឹងហើយនៅវិធ្ងន់ខណ្ឌនឹងជាភារៈដ៏ធ្ងន់ណកិលេសនឹងជាគ្រឿងដ៏អាក្រក់ស្មោកគ្រោកដែលព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គរុករលាស់ចោលលោកខ្ជាក់បងចោលលោកកិច្ចឲ្យផុតពីរាគាតិកិលេសនេះណាវានាំញោមញីសັດឲ្យជាប់ជាពាក់ក្នុងវត្តដាក់នេះការបភពរូបបភពអរូបបភពនឹងទៅណាវាអត់រួចនៅតវលវលតលទៅឲ្យដល់មកទៅមកទៅមកនឹងកើតចាស់ឈឺស្លាប់កើតឆ្លុះតបតែងខ្វាយតនិតតដើមប្រចាំឈ្នាននេះចំណែនប្រចាំឈ្នាននេះគ្រប់ជាតិនឹងវាអត់មានទីបញ្ចប់ណាវាអាក្រក់ជាងណាយកដៃគេគូនឹងទៀតគេសំដៅដល់កិលេសក្នុងខ្លួនយើងនេះប៉ណ្ណឹងចុះណាមិនបច្ចៈវែងឆ្ងាយទៀតទេចាំធរទេសនាឲ្យទី3មេតាបេតុបដ្ឋានឹងណាកិរិយាបំរើប្រតិបត្តិមេតាបៃតានេះមិនមែនបំរើបានតែបងប្អូនជាគិរីវិសនឹងទេណាបព្វជិតនេះក៏អាចបំរើបានឧត្តមភេទនេះណាប៉ុន្តែអ្វីដែលគួរអ្វីដែលមិនគួរអ្វីដែលគួរនិងអ្វីដែលមិនគួរបព្វជិតណាវាមាន2អ្វីដែលគួរនិងអ្វីដែលមិនគួរបំរើមេតាបៃតាណាដូចជាឃើញណាគេបង្ហោះមកមានលោកអូនណានោះបងណាលោកស្រោចទឹកជូនមេដាបៃតាហើយលោកថ្វាយអង្គមណាលុតជង្គង់នៅដៃមេដាបៃតានឹងអង្គុយនៅលើតុណាអានឹងចូលរឿងគួឬមិនគួលោកឧត្តមភេទហើយលុតជង្គង់នៅដៃមេដាបៃតានៅលើតុគួឬមិនគួហ្នឹងហើយណាគ្រាន់អាត្មាបញ្ជាក់ថាអ្វីដែលគួអ្វីដែលមិនគួ
ណអាចបំរើបានទំនុកបំរុងទឹកកដៅទឹកបច្ចៈបាយទឹកនំចំណីអីណារបស់របរប្រើប្រាស់អីយើងអាចបំរើគាត់បានសង្គ្រោះគាត់ដោយធម៌ដោយព្រមវិហារដឹកនាំគាត់ឲ្យមានសិលមានទានភាវនាអីបានណាធ្វើអ្វីឲ្យគាត់រស់នៅជាសុខជាគេអធានឬធ្វើអីជាប្រយោជន៍ឲ្យគាត់បច្ចុប្បន្ននេះបានប៉ិនបើទលុតជាគង់នៅណីហ្នឹងគឺអត់បានទេណាព្រោះទោះបីជាគាត់ជាព្រះព្រំជាទេវតានៅក្នុងផ្ទះណាជាអ្នកមានគុណលើយើងប៉ុន្តែណាយើងជាអាដាមប្រភេទកំភ្លេចខ្លួនតែយើងជាអាដាមប្រភេទហើយគាត់ជាអីហើយណភេទហ្នឹងហើយណាយើងជាកល្យាណបុត្តជនគាត់ជាអន្តបុត្តជនណាវាខុសគ្នាហ្នឹងហើយខុសគ្នាណាយើងធ្វើអ្វីដែលគួរអ្វីដែលមិនគួរយើងមើលខ្លួនយើងហ្នឹងហើយប៉ណ្ណឹងចុះមិនបច្ចៈវែងឆ្ងាយទេហើយការបំរើមាតាបិតានេះមានរឿងប្រវត្តិសម័យព្រះមានច្រើនពិខុសសង្ឃដែលបំរើមាតាបិតានោះណាលោកលះរហូតដល់ដោះស្បង់ចីវរខ្លួនឯងណាកាត់ជាខោអាវឲ្យម្ដាយឪពុកណាដោះអាសម្លៀកបំពាក់ចាស់ចាស់ម្ដាយឪពុកគក់ទឹកណាយកមកកាត់ដីស្លៀកខ្លួនឯងទៅដោះខ្លួនឯងវិញណាបាន់បាតមកបានចង្ហាន់យកមកជូនមាតាបិតាពិសាមុនថ្ងៃខ្លះមាតាបិតាហេវពិសាអស់ទៅខ្លួនឯងអត់ទៀតក៏មានណានឹងយើងអាចបំរើបានបំរើបានហើយព្រះលោកសរសើរណាភិក្ខុដតីដបងតេះទៀនប៉ុនព្រះសរសើរហៅមកជួបឲ្យព្រះសរសើរតសាធុសាធុប្របីហើយនេះជាដំណើររបស់តថាគតជានិយាមរបស់តថាគតដែលធ្លាប់ធ្វើមកណាព្រះអង្គក៏ធ្លាប់ធ្វើអញ្ចឹងកើតជាសវណ្ណសាមឃើញទេរែកមេតាបៃតាផងរែកផងទូលផងគ្រប់សັບបែបយ៉ាងទាំងអស់ហ្នឹងណាដើររែកផងទូលផងណាមេតាបៃតាដាក់នៅស្មាម្ខាងប្រោស្មាម្ខាងណាមេតាជាតិហ្នឹងនេះគ្រប់ជាតិព្រះអង្គកើតជាសត្វក៏នៅតែព្រះអង្គបំរើមេតាបៃតាហ្នឹងណាអញ្ចឹងមិនបច្ចៈវែងឆ្ងាយទេណាយើងអាចបំរើគោរពប្រតិបត្តិគាត់បានទាំងកុហកទាំងបព្វជិតហើយគួរគោរពបដិបត្តិប្រតិបត្តិមេតាបៃតានេះប៉ះមិនបានទេណាប៉ះអលៀកណាសត្វតែជាភ្លើងណាកុំប៉ះគាត់ណាកូនចៅប្រុសស្រីត្រូវគោរពបដិបត្តិប្រតិបត្តិបើមិនបានចិញ្ចឹមថែរក្សាកុំប៉ះគាត់ណាប៉ះដោយកាយក៏ដោយប៉ះដោយវាចាក៏ដោយប៉ះដោយចិត្តក៏ដោយណាប៉ះអត់បានទេអលៀកហ្នឹងហើយហើយសម្ដីមេតាបៃតានេះប្រៃណាហ្នឹងហើយតថាមិនមិនយូរអីចឹងហ្នឹងហើយប៉ុន្តែធម្មតាកូនត្រូវចាំសម្ដីគាត់អាក្រក់ជាងអីក៏ដោយតែចិត្តគាត់ខាងក្នុងអត់អាក្រក់ដូចសម្ដីនឹងទេចំពោះកូនមែនទេយាយហ្នឹងហើយអាមាត់គាត់និយាយចឹងមែនឧទាហរណ៍ជាអាចោចោលស្រុកប៉ិនមាត់គាត់មិនចង់ឲ្យទៅចោលស្រុកតែចង់ឲ្យនៅក្បែរគាត់មែនទេយាយចិត្តផ្សេងមាត់ផ្សេងណាជេរទៅហៅមកនោះចាស់បុរាណណាចឹងយើងគាត់បីកឹតគាត់ជេរក៏ដើម្បីយើងណាទូមានព្រៀនបដៅស្រីថាវាយដំក៏ដើម្បីយើងចង់ឲ្យយើងល្អទុកយ៉ាងណាក៏នៅតែជាកូនរបស់គាត់ទោះកូននឹងខូចខកខលជាប់គុកជាប់ខ្នោះជាប់ជីវៈក៏នៅតែកូនកូននឹងពេញពេញមាត់នៅវិសេសណាស់មានគុណត្រង់ហ្នឹងហើយគុណដែលវិសេសទៀតកូនគូគាត់បីពិចារណាត្រង់ចំណុចនេះសំបីតែសត្វតិរិឆានឧទាហរណ៍តាខ្លាធម្មជាតិជាខ្លាណាវាដើរកាប់សម្លាប់គេហែកសាច់គេស៊ីដើម្បីចិញ្ចឹមជីវិតតែទោះវាឃ្លានអត់ស្រេកយ៉ាងណាក៏ដោយក៏មិនដែលហែកសាច់ខ្លួនឯងកូនខ្លួនឯងយកមកស៊ីដែរមែនទេនឹងសត្វធាតផងចោះតម្រាំមនុស្សយើងណាសត្វវាចេះស្រឡាញ់កូនវាដល់ប៉ុណ្ណឹងអាសត្វកាចសាហាវម្លឹងហើយវានៅស្រឡាញ់កូនវាទៅសម្លាប់គេយកសាច់គេយកមកឲ្យកូនឃើញទេអញ្ចឹងម្ដាយឪពុកយើងដូចគ្នាដែរធ្វើការរាល់ថ្ងៃលួចគេខ្លះឆ្លប់គេខ្លះប្លន់គេខ្លះកັບគេភ្នែកជីងខ្លះអីខ្លះហ្នឹងក៏ដើម្បីតែយើងដែរមែនទេអឺអត់ទ្រាំដាច់សិលទ្រាំអីខ្លះហ្នឹងហើយសម្រាប់បំបត្តិជីវិតគេខ្លះយាយខ្លះតកោះក្រងមកកជឿអីមិនដឹងប្រមាណពាន់ក្បាលក៏ដើម្បីយើងមកពេលហ្នឹងហើយណាអញ្ចឹងបានអាត្មាជាកាត់បន្ថយប៉ុនកាត់បន្ថយម្នាក់ឯងនេះតើមិនរួចតើមកប្រទេសហ្នឹងក៏ហូបសាច់បានលែងមានអ្នកសម្រាប់ខ្មែរយើងវាជាខុសពីឥណ្ឌាឥណ្ឌាគេមិនគិតរឿងខ្លាចសម្រាប់ទេប៉ុន្តែគេអត់នាំគ្នាហូបសាច់ឯដល់អត់នាំគ្នាហូបសាច់គេហូបតែបន្លែស្អីក៏ធ្វើពីបន្លែមកឡោះហើយវាមិនមានទីផ្សារលក់សាច់មែនទេហើយដល់យើងនេះខ្លាចសម្លាប់ប៉ុន្តែយើងនាំគ្នាហូបអូតិចលោថាបាយមកពេលអត់មានសាច់ពីរមុខអីចាំតលៀបចូលដែរណាយាយណាអឺដល់មាន2 3មុខណោះប៉ុន្តែមាត់នេះប៉ាណាទេប៉ាតាវេលមនីសខាបត្រាំងសមាធិមេកិរិយាវាចានៅការមិនសម្លាប់សាច់អូហ្នឹងហើយប៉ុន្តែមាត់នេះអត់សាច់អត់បានហ្នឹងហើយយើងអត់សម្លាប់ប៉ុន្តែយើងអត់អត់បានណាអាហ្នឹងវានៅតែសម្លាប់យើងមិនសម្លាប់គេនៅតែសម្លាប់ហ្នឹងហើយប៉ុណ្ណឹងចុះមិនបច្ចៈវែងឆ្ងាយទៅចាប់ថតទេសនាអត់ចប់ឥឡូវហ្នឹងហើយបងប្អូនយើងមកប្រមាណហ្នឹងតរអីឆាន់តាំងផ្លូវវិញអឺមុនចប់ថតមើលនិយាយម៉ាត់មកបងណាសួរញាតញោមមួយម៉ាត់
មុនចប់ធម៌ទុកជាអនុស្សាវរីយ៍ឧទាហរណ៍ពួកយើងស្ដាប់ពីការរលឹកគុណអ្នកគុណមាតាបិតាឧទាហរណ៍ថាកូនវាអត់ដឹងគុណឪចៅមិនដឹងគុណឪកូនមិនដឹងគុណឪគាត់ថាហ្នឹងហើយយកកវិតទៅចាក់ឪ3 4 10កវិតហោឈាមកក្លេកកក្លាក់កូននឹងបាបទេយើងបាបទេមកកូនចៅនេះចាំឆ្លើយនេះកូនអត់ដឹងគុណឪយកកវិតទៅចាក់ឪ3 4 10កវិតហ្នឹងហើយហោឈាមមកកក្លេកកក្លាក់កូននឹងបាបទេអឺឥឡូវកំថាកវិតយកដែកស្រួចទៅចាក់ឪ3 4 10ដែកស្រួចបើហោឈាមកក្លេកកក្លាក់បាបទេនៅតែបាបបាបប្រមាណអ្នកលើដៃបាបទាំងអស់គ្នាបងសាធុបបងចាក៏បាបទាំងអស់ស្ដាប់លោកមិនទាន់លោកថាចាក់អ៊ូនឹងវាមិនមែនចាក់អ៊ូពុកយើងនេះណាចាក់អ៊ូលឹកតើបងហ្នឹងហើយហើយឈាមក្លេកក្លាក់ហ្នឹងអាលឹកវាចាក់មកវាចេញទឹកក្រហមក្រហមគេអត់ថាអ៊ូពុកផងគេថាចាក់អ៊ូពុកអាហ្នឹងបានអ៊ូយើងនេះគេថាចាក់អ៊ូហ្នឹងថែមកលឹកពីមុខមកចាក់អ៊ូលឹកអឺបានណាជួបគ្នាថ្ងៃក្រោយទៀតចាំទុកជាចំណងដៃប៉ុណ្ណឹងចាំសូមបានបនបានសល់តាមបនិស័យជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនាបនថ្ងៃឲ្យផ្លេចសួរមិញបច្ច័យទេសនាបានប្រមាណ40ប្រមាណ40ប្រមាណមក40ម៉ឺនគុត40ម៉ឺនគុតហ្នឹងឯងដាក់អាគុតគុតហ្នឹងមកវាឆាប់អឺ40ម៉ឺនគុតអឺប្រសងយើងស្ដាប់ធម៌ប្រមាណអង្គ4អង្គដក4 4ម៉ឺនទៅ4 2 8 3 12 4 16ណា16ម៉ឺនដកប្រគិនបច្ច័យ4លោកអង្គ4ម៉ឺនហ្នឹងដកបច្ច័យអាត្មាទេណាបច្ច័យលោកអូនចាស់ខាងកើតកំដោះប្រគិនលោកទាំង40អាត្មាដក6 10ម៉ឺនប្រគិនបច្ច័យ4ព្រះអង្គមកព្រះអង្គ4ម៉ឺន4ម៉ឺនហើយសល់ប្រមាណ10000ហ្នឹងຕົកផ្សំឲ្យទៅតកងឡានខ្លះហើយយកទៅធ្វើសាលាផ្សំគ្នាធ្វើសាលារៀនហ្នឹងហើយប៉ណ្ណឹងចាំសូមបានបនបានសល់តាមបានសាច់ជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនា